វត្តបាកានជាវត្តស័ក្តិសិទ្ធិមួយដែលស្ថិតនៅស្រុកបាកាននៃខេត្តពោធិ៍សាត់ព្រះពុទ្ធបរិនិព្វានគឺបែរព្រះភ័ក្ត្រទៅទិសខាងលិចដូនតាខ្មែរក៏គាត់ធ្លាប់បង្វិលរូបព្រះពុទ្ធបដិមាករនោះមកទិសខាងកើតដែរប៉ុន្តែព្រឹកឡើងនឹងពភៈរបស់ព្រះអង្គនឹងបែរទៅទិសខាងលិចវិញញាតិញោមចង់ដឹងថាតើមកពីមូលហេតុអ្វីតាមការសាកសួរប្រសង់ក៏ដូចជាព្រឹទ្ធាចារ្យនៅក្នុងវត្តនោះក៏បានប្រាប់អាត្មាថាការដែលព្រះភ័ក្ត្រព្រះអង្គបែរទៅទិសខាងលិចនេះគឺមើលពីស្រុកខ្មែរទៅទួលនឹងស្រុកសៀមស្រុកថៃញាតិញោមពោនេះគាត់ថាដឹងមកពីចាស់ចាស់ពីមុនដែរទេដែលគាត់ធ្លាប់ប្រាប់មកនឹងពាក្យថាបាកានញាតិញោមចង់ដឹងថាបាកានហ្នឹងប្រែមកថាយ៉ាងណា បាកានបាកាននេះប្រែមកថាបានការអានេះអ្នកស្រុកបាកានហ្នឹងគាត់គាត់ប្រាប់មកអញ្ចឹងព្រឹទ្ធាចារ្យក្នុងទីហ្នឹងនឹងប្រសង់ហ្នឹងប្រាប់ថាបាកានហ្នឹងប្រែមកថាបានការមានន័យថាបន់អីអីចឹងទៅតែងតែបានពិតប្រកបចឹងណាព្រោះអញ្ចឹងក្នុងពុទ្ធសាសនាឲ្យយើងជឿទៅលើកម្មណាធ្វើកម្មណាផលបានមកបែបហ្នឹងព្រោះអញ្ចឹងប៉ុណ្្នឹងឯងនឹងនឹងមានជាបន្តទៀតហ្នឹងគឺថាអ្នកស្រុកបាកានសពថ្ងៃនេះมันអនុញ្ញាតឲ្យដាំរុក្ខជាតិមួយយ៉ាងញាតិញោមដែលនៅស្រុកបាកានបានមើលវីដេអូនេះក៏ដឹងហើយតើរុក្ខជាតិនោះជារុក្ខជាតិអ្វីក៏ដឹងហើយសពថ្ងៃនេះក៏គេមិនអនុញ្ញាតឲ្យដាំដែរហ្នឹងហើយរុក្ខជាតិមួយយ៉ាងតើការដាំរុក្ខជាតិនោះហើយមានអីអីកាត់ឡើងញាតិញោមចាំមើលវីដេអូក្រោយញាតិញោមប្រកាសចង់ដឹងតើរុក្ខជាតិអីនេះជាជំនឿញាតិញោមជំនឿជំនឿរបស់ខ្មែរយើងតែម្ដងតើរុក្ខជាតិអ្វីដែលគេមិនអនុញ្ញាតឲ្យដាំនៅស្រុកបាកានញាតិញោមអាចអញ្ជើញទស្សនាវីដេអូនេះបានតាមការសាកសួររបស់អាត្មាបានសួរញាតិញោមដែលរស់នៅស្រុកបាកានក៏បានប្រាប់អាត្មាថារុក្ខជាតិដែលគេមិនអនុញ្ញាតឲ្យដាំនៅស្រុកបាកានហ្នឹងគឺដើមថ្នាំជក់ដើមថ្នាំជក់នេះកាលណាដែលដាំទៅហើយនេះគឺមានជំងឺដង្កាត់ផ្សេងផ្សេងកើតរោគដល់អ្នកស្រុកដែលរស់នៅក្នុងស្រុកបាកានហ្នឹងអញ្ចឹងបើសិនជាចង់ដាំដើមថ្នាំជក់ទាល់តែចេញពីដីបាកានហ្នឹងមិនអាចដាំបានរហូតដល់សពថ្ងៃនេះក៏មិនអនុញ្ញាតឲ្យដាំដើមថ្នាំជក់ដែរព្រោះអានេះជាអបិយជំនឿរបស់ខ្មែរយើងតាំងពីយូរយារមកហើយដែលញាតិញោមនៅស្រុកបាកានហ្នឹងគាត់ប្រកាន់ខ្ជាប់មកញាតិញោមជឿមិនជឿយ៉ាងណាក្តីពិចារណាតាមការគួរព្រោះអានេះអាត្មាដឹងមកពីគាត់ទេអញ្ចឹងហើយអាត្មាបកស្រាយឲ្យញាតិញោមដែលមិនទាន់បានដឹងឲ្យគាត់បានដឹងហើយរឿងរ៉ាវទាំងអស់ហ្នឹងគឺតាក់ទងនៃវត្តបាកានហ្នឹងឯងដែលគេហៅវត្តបានការបានការហ្នឹងណាព្រោះវត្តបាកាននេះជាវត្តមួយដែលស័ក្តិសិទ្ធិញាតិញោមនៅស្រុកបាកានហ្នឹងគោរពបូជាមិនថាអ្នកស្រុកបាកានទេអ្នកស្រុកបាត់ដំបងក៏តែងតែទៅបន់ស្រន់អីនៅស្រុកបាកានហ្នឹងដែរអញ្ចឹងហើយបានជាជំនឿហ្នឹងវាតាក់ទងមករហូតដល់សពថ្ងៃហ្នឹងมันអាចអឺអត់ជឿបានអញ្ចឹងបានគេមិនអនុញ្ញាតឲ្យដាំដើមថ្នាំជក់ហ្នឹងទេកាលណាដែលដាំទៅវាមាននាំចង្រៃអីអីជាដើមអញ្ចឹងទៅគេមិនហ៊ានដាំទេអានេះការរៀបរាប់របស់អាត្មាអាត្មាដឹងមកពីចាស់ព្រឹទ្ធាចារ្យក្នុងទីនោះប្រាប់ទេបើសិនជារៀបរាប់ទៅហើយមានការកោះឆ្កងអីយ៉ាងណាយ៉ាងណីញាតិញោមអាច comment ប្រាប់បានដោយសារតែញាតិញោមរស់នៅក្នុងស្រុកបាកានហ្នឹងក៏ដឹងច្បាស់ជាងនេះបងណាព្រោះអាត្មារ៉ាយរាប់ទៅនេះគឺថាអាត្មាដឹងមកពីអឺញោមនៅស្រុកបាកានហ្នឹងក៏ប្រាប់ទេញាតិញោមចង់ដឹងប្រវត្តិរឿងរ៉ាវវត្តបាកានហ្នឹងយ៉ាងណាយ៉ាងណីញោមអាចវាក្នុង YouTube មើលទៅញោមរំដួល TV ក៏គាត់ចុះផ្សាយក្នុងទីនោះដែរព្រោះអញ្ចឹងមានតែប៉ុណ្្នឹងឯងប៉ុណ្ណា។